ការមួយមានបងប្អូនប្រុស3នាក់ដែលត្រូវជាបងប្អូនបង្កើតនឹងគ្នាពួកគេមិនមានឪពុកម្ដាយឬយាយតាឡើយដោយសារតែពួកគាត់បានស្លាប់ចោលបងប្អូនកំសត់ទាំង3នាក់នេះតាំងតែពីតូចនៅក្នុងគ្រោះថ្នាក់ចរាចរណ៍មួយដូច្នេះបន្ទុកគ្រួសារទាំងស្រុងត្រូវធ្លាក់ទៅលើបងប្រុសបងប្រុសធំមានឈ្មោះថាសម្បត្តិបងប្រុសទី1មានឈ្មោះថាវិចិត្រនិងបងប្រុសពៅមានឈ្មោះថាកកដាចិត្តឯងទៅរកទិញជើងជ្រូកឲ្យបងតិចមកបងយកមកខឲ្យពួកឯងញ៉ាំហ៊ួយបងមិនគុំប្រាកកដាទៅខ្ញុំដែរទៅផ្សារផងមិនទាំងដឹងថាជើងជ្រូកគេលក់នៅណាទៅឲ្យអាកកដាទៅទៅវានឹងស្គាល់ហើយព្រោះអានឹងវាដើរលេងច្រើនជាងខ្ញុំអើយយ៉ាប់ណាស់ឯងនេះគ្រាន់តែទៅផ្សារសោះក៏ប្រចាំគ្នាដែរក្បាលឲ្យឡើងកចាស់កចាស់អស់ហើយអាសូរតែអាយុតិចទៅលោកជាង20ឆ្នាំទាំងអស់គ្នានឹងមិនគិតឲ្យបងនឹងបំរើពួកឯងរហូតដល់ស្លាប់បាត់ទៅមែនទៅអកកដាទៅទិញជើងជ្រូកមកឲ្យបងបងជិតខោអូយស្អីទៀតរ៉េធុញហ្នឹងចិត្តទៅផ្សារតែរហូតសោះមិនសិតថាដែរទៅហើយយកផ្កាទៅឲ្យជាស្មីលក់សាច់ម្សិលមិញនឹងមិនបានស្គាល់ផ្សារដល់ពេលប្រើយកជាកាមករុញឲ្យខ្ញុំផ្សារនឹងវិចិត្រណាស់ទៅអីជើងកំពុងតែឈឺផងអូយឲ្យខ្ញុំចិត្តទៅខ្ញុំទៅមិនរួចទេបងអាល្អតាទៅនៅឈររុញគ្នាអញ្ចឹងទៅមិនបានស៊ីបាយស៊ីទឹកទេឲ្យតាម៉ាក់ម៉ាក់នឹងទៅមិនអីទេចាំបងទៅហើយចាំមើលតើអត់ពីបងទៅបានក្បាលណាដាំបាយធ្វើមហូបឲ្យស៊ីឃើញមុខស្អប់ដល់បងវាហ្មងហ៎បានហើយទៅទៅដាំបាយតាចិត្តហើយកាក់កដាទៅហាន់ស្ពៃជួយបងបងមកវិញបងកាប់ខសាច់ហ្មងអូយបាត់ទៅខ្ញុំយីនិយាយល្អមិនចេះស្ដាប់ទេហីតិចអញទាត់ហើមដលងលើនឹងនិយាយចប់សម្បត្តិក៏បានដើរចាក់ចេញពីផ្ទះទៅផ្សារដោយខ្លួនឯងទៅព្រោះប្អូនប្រុសទាំង2នាក់របស់គេគឺគ្មានអ្នកណាពឹងបានឡើយគេហត់យ៉ាងខ្លាំងព្រោះតែមកដល់ពេលនេះហើយគេនៅតែមិនទាន់អាចរកសេចក្តីសុខសម្រាប់ខ្លួនឯងបាននៅឡើយអ្វីអ្វីគ្រប់យ៉ាងធ្វើដើម្បីតែប្អូនតែប៉ុណ្ណោះអោប្អូនប្រុសខ្ញុំទាំង2អើយតើថ្ងៃណាទៅពួកគេចាស់ទុំទៅណោះម្នាក់ម្នាក់សុទ្ធតែក្បាល20តែចរិតនៅតែមិនទាន់មានអ្នកណាគេបានការឡើយខ្ញុំនេះក៏វ័យកាន់តែចាស់ទៅមុខទៀតដែរបើតែយ៉ាងនឹងមុខទៅរកប្រពន្ធម្នាក់អំបានទេមិនកើតទេទៅវិញរកប្រាប់វារឿងរកប្រពន្ធសិនតែចាស់បន្តិចរកប្រពន្ធលែងបានហើយពួកវាមានតែបដោយឲ្យរៀនចំខ្លួនឯងខ្លះទេថ្ងៃបន្តិចក្រោយពួកគេសម្រាកពីអាហារថ្ងៃត្រង់រួចមកសម្បត្តិក៏ចាប់ផ្ដើមបើកយុទ្ធនាការប្រកាសថាខ្លួនចង់បានប្រពន្ធហើយតែមិនទាន់នឹងហាមាត់និយាយផងក៏ស្រាប់តែបងបាត់ជ្រុលជីបងក៏ហៅពួកខ្ញុំមកជីមុខជីមាត់ទៅហើយខ្ញុំនឹងកកដាក៏មានរឿងចង់ប្រាប់បងដែររឿងដែលលាក់ទុកក្នុងចិត្តយូរមកហើយតែមិនហ៊ាននិយាយប្រាប់បងខ្លាចបងអន់ចិត្តអត់មែនហើយបងហើយរឿងនេះវាក៏អាចធ្វើឲ្យបងសប្បាយចិត្តផងដែរសម្បត្តិមិនទាន់នឹងប្រាប់រឿងរបស់គេផងប្អូនទាំងពីររបស់គាត់បាននិយាយកាត់បាត់គាត់ឆ្ងល់យ៉ាងខ្លាំងថាតើពួកគេកំពុងតែនិយាយអំពីអ្វីតែក្នុងចិត្តក៏អត់តិចៗដែរព្រោះសម្បត្តិគិតក្នុងចិត្តថាប្រហែលជាគេចង់សារភាពពីកំហុសកន្លងមកឬគេមានការងារធ្វើជួយសម្រាលបន្ទុកហើយអើនិយាយមកធ្វើលាក់លៀមអញ្ចឹងបងភ័យណាស់គឺថាខ្ញុំនឹងកកដាគិតចង់សុំឲ្យបងចូលស្ដីដណ្ដឹងកូនស្រីគេព្រោះពួកខ្ញុំដល់វ័យត្រូវយកប្រពន្ធហើយខ្ញុំមិនចង់ឲ្យបងពិបាកមើលថែខ្ញុំបែបនេះឡើយខ្ញុំធំធំអស់ហើយត្រូវឲ្យបងដណ្ដឹងពេលជាមួយគ្នាមកទៅព្រោះពួកគេជាបងប្អូននឹងគ្នាទេតែចាំការឆ្នាំខុសគ្នាក៏បានឬក៏ការជាគូកាន់តែអែមសម្បត្តិក្តុកក្តួលយ៉ាងខ្លាំងគេកំរងនឹងហៅប្អូនទាំងពីរចង់ថារកប្រពន្ធមួយសម្រាប់ខ្លួនឯងតែពេលនេះប្អូនដ៏ល្អរបស់គេកាក់យកមុនបាត់គេបានត្រឹមតែបងមានលុយអត់គ្រប់ទេប្អូនអើយតែណ่าហើយមិនអីទេចាំបងបេះបោចពីនេះពីនោះខ្លះផ្សាយផ្សំកៃឡូរកប្រពន្ធឲ្យឯងបានទាំងពីរអ្នកទៅវាធូរបងដែរអញ្ចឹងទៅវិញទៅអង្គប្រជុំរបស់យើងចាប់ត្រឹមម៉ោងហ្នឹងហើយចប់បងថាមានរឿងអីនិយាយជាមួយខ្ញុំនោះបងនិយាយចាប់ហើយតើមិនឃើញទេអីទៅដេកឲ្យថ្ងៃជន់ទៅចាំងើបបងទៅធ្វើការហើយសម្បត្តិក៏បានដើរចេញទៅទាំងមិនសប្បាយចិត្តព្រោះគេត្រូវដើរខ្ចីលុយគេដើម្បីបង្គ្រប់ថ្លៃបណ្ដាការគេជំពាក់បំណុលជុំទឹះដើម្បីប្អូនប្រុសមួយឆ្នាំក្រោយមកប្អូនប្រុសទាំងពីររបស់គេបានរៀបការប្រពន្ធរៀងខ្លួនរៀងគ្នាតែប្រពន្ធតែប៉ុណ្ណោះតែផ្ទះនៅរួមដដែលព្រោះតែខាងប្រពន្ធមិនមានផ្ទះខ្លួនឯងឡើយប្រពន្ធពួកគេគឺជាអ្នករកស៊ីចេញបាត់បាត់ពីផ្ទះដល់ម៉ោងបាយទើបត្រឡប់មកវិញបងបាត់ថ្ងៃនេះប្រពន្ធខ្ញុំកំងសឡប់អាហារណ្ណងនាងចូលចិត្តខ្លាំងណាស់
ដាក់មួយឆ្ងាញ់មកណាបងប្រពន្ធខ្ញុំគេកំងឆាកៅឈូបងតែដាក់សាច់គោមកណាព្រោះសាច់ជ្រូកនាងអត់សូវចូលចិត្តទេអើថាអត់ប្រពន្ធចុះវាអត់ឥឡូវបានប្រពន្ធហើយនៅតែគិតមិនផុតពីក្បាលនេះដែរល្មមដល់ពេលហើយណាដាចិត្តចេះរៀបចំជីវិតខ្លួនឯងខ្លះផងបើមិនចេះធ្វើស្អីទេពេលប្រពន្ធចេញទៅរកស៊ីជាមួយប្រពន្ធទៅនៅតែផ្ទះមួយថ្ងៃហើយពួកឯងនឹងនៅពឹងបងដល់អង្ការទៀតបងឆ្ងល់ដល់ហើយនេះអូយបងខ្ញុំកំពុងតែរៀនរស់បដាបដាហើយតើបងតើបងកុំសាំពេកបើបងសំទៅហើយនឹងសម្បត្តិមិននិយាយអ្វីច្រើនឡើយគេបានត្រឹមតែដើរចេញទៅផ្សារទាំងមិនសប្បាយចិត្តពេលនៅតាមផ្លូវគេជួបជាមួយនឹងនារីម្នាក់ជ្រុះកាបូបលុយនៅតាមផ្លូវអ្នកនាងកាបូបលុយអ្នកនាងជ្រុះហើយអូចាអរគុណណាស់លោកអូយយស្អាតម្ល៉េះបើបានធ្វើជាប្រពន្ធខ្ញុំមិនដឹងជាសប្បាយចិត្តយ៉ាងណាទេនេះអូបានអត់អីទេអ្នកនាងហើយអ្នកនាងដើរទៅណាមិនក៏បញ្ញាប់ខ្លាំងម្ល៉េះចាខ្ញុំឈ្មោះមីលីអញ្ចឹងខ្ញុំទៅសិនហើយណាបើនៅយូរនឹងមានរឿងជាមិនខានទេមីលីក៏បានដើរចេញពីសម្បត្តិទៅទាំងប្រញាប់សម្បត្តិក៏បានដើរចេញទៅធម្មតាក្រឡេកទៅមើលមីលីវិញក្រោយពីមកពីផ្សារត្រឡប់ទៅដល់ផ្ទះវិញនាងត្រូវបានម្ដាយមីងរបស់នាងស្ដីឲ្យយ៉ាងខ្លាំងយ៉ាទៅផ្សារសោះដូចឲ្យតែសុំភ្លើងយាកអញ្ចឹងណោះទៅយូរនោះយូរឃ្លានសឹងស្លាប់ទៅហើយសង្ស័យតែសង្ងំតែញ៉ែគ្នាជាមួយអាណាមកបានយូរម្លឹងនោះមែនហើយម៉ែប្រហែលជាវាទៅរកប្រុសហើយបានទៅយូរបែបនេះនោះម្ដាយមីងបង្ការរបស់មីលីនិងប្អូនជីដូនមួយរបស់នាងស្អប់មីលីយ៉ាងខ្លាំងព្រោះតែគេមានគំនិតអាក្រក់លើមីលីផ្ទះនិងទ្រព្យនៅក្នុងផ្ទះនោះគឺជារបស់មីលីទាំងអស់តែដោយសារតែមុននឹងឪពុកម្ដាយរបស់មីលីបានស្លាប់ពួកគាត់បានផ្ដាំម្ដាយមីងនោះឲ្យនៅមើលថែមីលីតែដល់យូរយូរទៅម្ដាយមីងចង់ដណ្ដើមទ្រព្យក្នុងផ្ទះឲ្យកូនស្រីខ្លួនគាត់ចេះតែព្យាយាមបង្កើតរឿងរកម្មរកុសទៅលើមីលីអត់ទេមីងខ្ញុំទៅតែផ្សារតើហើយខ្ញុំកំដៅទៅយ៉ាងលឿនទៀតមីងដូចជាមិនយឺតអីផងនឹងមីងម៉ែមើលមីលីវាតមត់វាយវាអត់ម៉ែបើវាយញុំចូលហ៊ុនដែរយើខ្ញុំថាឲ្យកូនអញផងហ៎ចាំមើលអញសំពងក្បាលនឹងឯងម្ដងមើលឲ្យស្គាល់ពីអនុភាពដ៏ខ្លាំងក្លារបស់មីងបង្កើតម្នាក់នេះអញខំមើលក្បាលនឹងឯងតាំងពីម៉ែឪនឹងឯងស្លាប់ទៅណាណាហ៊ានសំដីឆ្លោះមកលើកូនអញទៀតតោះចាត់ការកូននិយាយចប់ម្ដាយមីងនិងកល្យាណក៏ចូលទៅសំពងមីលីយ៉ាងចាស់ដៃក្រឡេកទៅមើលគ្រួសាររបស់សម្បត្តិវិញក៏ឈឺក្បាលនឹងប្អូនប្រុសរបស់គេដែរក្រោយពីសម្បត្តិបានឃើញមីលីភ្លាមគេក៏នឹកស្រឡាញ់មីលីភ្លាមតែម្ដងអាចថាវាជាស្នេហារន្ទះបាញ់គេបានប្រាប់ប្អូនប្រុសរបស់គេទាំងពីរចិត្តកក្កដាបងគិតថាចង់រកប្រពន្ធមួយហើយឯងអាចជួយបងផងបានអត់បងជួយពួកឯងមួយជីវិតមកហើយអញ្ចឹងហើយឯងអាចជួយបងវិញម្ដងបានអត់បងអត់មានលុយគ្រប់នឹងចូលដណ្ដឹងកូនគេទេជួយបងផងមកណាអូយមិនដឹងជាស្អីទេបងដឹងយកប្រពន្ធមករកស្អីទេចាស់ហើយទៅសុំកូនគេមកចំវិញទៅល្អជាងយកប្រពន្ធមកនាំទៅតំបៅទ្រូងទេបងអើយហើយខ្ញុំគ្មានស្អីឲ្យបងពឹងបានទេទៅទៅសួរអាដាទៅហើយថ្មីមករកខ្ញុំទៀតហើយខ្ញុំនឹងមានស្អីមានតែប្រពន្ធមួយដូចតែបងដែរហ្នឹងគ្មានលុយគ្មានស្អីយកទៅលក់គេទេបងទៅរកខ្ចីគេដូចកម្មមុនទៅខ្ចីដូចការញុំទៅបងសងគេមិនតន់អស់ផងហ្នឹងហើយបងដឹងហើយថាចម្លើយមកតែបានបែបហ្នឹងហើយតែពួកឯងពេលណាបានទៅរកផ្ទះថ្មីនៅហ្នឹងឯងយកប្រពន្ធមកនៅផ្ទះតូចនេះទាំងអស់គ្នាអញ្ចឹងមិនមែនស្រួលទេណាយល់អារម្មណ៍បងផងបើបងប្រមាថបងទៅរកមើលផ្ទះថ្មីនៅទៅបងបងតាឯងអញ្ចឹងស្រួលដារោទេទៅណាក៏មិនសូវអស់ច្រើនដែរខ្ញុំឯងប្រពន្ធម្នាក់មួយហើយប្រពន្ធខ្ញុំនឹងកូន2ខែទៀតចិត្តឡើង3នាក់ហើយបងឯងនៅខ្ញុំស្រួលរឿងមហូបមែនតែក៏មិនសូវស្រួលចិត្តដែរបើបងឯងចេញក៏ល្អទាំងសងខាងដែរបងខ្ញុំក៏ស្រួលបងឯងក៏ឈប់ហត់ចាំខ្ញុំឧស្សាហ៍ទៅលេងបងឯងព្រោះបងជាបងប្រុសបង្កើតទៅហើយសម្បត្តិគ្រាន់តែឮពាក្យរបស់កក្កដានិយាយភ្លាមបានធ្វើឲ្យគេទទួលយកសឹងមិនចង់បានព្រោះប្អូនប្រុសដែលគេខំចិញ្ចឹមតាំងពីតូចមកបានបោះសម្ដីមិនគូនិយាយមកកាន់គេគេក៏បានដើរទៅបន្ទប់របស់គេយ៉ាងស្ងៀមស្ងាត់មើលទៅត្រូវធ្វើដូចពួកវានិយាយអញ្ចឹងមានតែខ្ញុំត្រូវដើរចេញពីពួកវាទេប្អូនប្រុសខ្ញុំអើយមិនបានឯងហ៊ាននិយាយប្រើសម្ដីបែបនេះមកលើបងអញ្ចឹងល្អណាស់បើធ្វើបែបនេះអាចឲ្យពួកឯងរស់ស្រួលជាងមុនបងចេញទៅថ្ងៃស្អែកក៏បានដែរបងមិននៅនាំទុកដល់ពួកឯងទៀតទេម៉ែពុកកូនមិនចង់ទេតែកូនហត់ណាស់ហើយក្រឡេកទៅមើលមីលីវិញក្រោយពេលដែលម្ដាយមីងរបស់នាងធ្វើបាបនាងរួចមកមីលីពិបាកចិត្តយ៉ាងខ្លាំងម៉ែពុកអើយ
มินบานเคยปิดตกลำบากบอกก่อนเต้เป่าระบอกปกบานเถื่อไอ้คลาดก่อนก่อนที่มาจับเต้แต่กอดชี้ยิ้มทั้งเอบาบก่อนระหดขยุ่มยลถ้ากอดเถื่อนี้ทำใบไอ้ก่อนฮอดมาหายปกไม้กอดไว้เถื่อบาบก่อนรอทั้งไงขมินทั้งไงลัวดาลเปลหายได้ก่อนจะบำเพ็ญบำนองระบอกกอดก่อนมันไตรการตรวจสมบัติอย่างอ่อนนุ่งไล่สายก้นเจนปิดเตี้ยนในห้อยสังคำทาประลังไม้นังตามเมื่อไทยเดชาก้นตะเจ้าสายหลังจีเป้วิเลียได้สมบัตินึ่งมีเลียจะเจนปิดเตี้ยเรียงเรียงคลุนปุ๊กเก๋บันดาจะเจนปิดเตี้ยลบหลบแตงปรักประหิมขมิ้นเนี่ยนาต้อนเงือบเกดาเตอแตงขมิ้นกอกขมิ้นตรายตาขยมกูตนาตนอหายบาเตอชงไงเป๊ะเฟิร์มบันจูบอ่อนมีเลียเตอគេដែលទាំងពិបាកចិត្តរៀងរៀងខ្លួនមួយសន្ទុះក្រោយមកនិស័យបាននាំឲ្យពួកគេជួបគ្នាហាអ្នកនាងមីលីហេតុអីបានជាអ្នកនាងចេញមកព្រឹកម្ល៉េះថ្ងៃហ្នឹងមីលីបានមើលមុខសម្បត្តិទាំងពិបាកចិត្តប៉ុន្តែនាងមានអារម្មណ៍កក់ក្ដៅខុសធម្មតារហូតដល់ធ្វើឲ្យនាងຕົកចិត្តសម្បត្តិនិងនិយាយរឿងទាំងប៉ុន្មានប្រាប់សម្បត្តិចំណាយឯសម្បត្តិដោយក្ដីស្រឡាញ់មីលីក៏បាននិយាយរឿងទាំងអស់ប្រាប់មីលីវិញតាមពិតទៅយើងមិនខុសគ្នាឡើយតែអ្នកនាងមីលីយ៉ាងម៉េចទៅលោកតាមពិតទៅខ្ញុំបានចាប់ចិត្តលើអ្នកនាងតាំងពីថ្ងៃដែលយើងជួបគ្នាដំបូងមកម្ល៉េះខ្ញុំមិនខ្វល់ថាអ្នកនាងគិតអ្វីពីខ្ញុំឡើយតែខ្ញុំចង់ឲ្យអ្នកនាងផ្ដល់ឱកាសដល់ខ្ញុំពេលនេះជ្រុលជាយើងគ្មានកន្លែងត្រូវទៅដូចគ្នាទៅហើយតើពួកយើងអាចទៅរកផ្ទះណានៅក្បែរគ្នាបានទេខ្ញុំចង់ឲ្យពួកយើងអាចស្វែងយល់ពីគ្នាបានយូរមិនមានអ្វីជំទាស់ឡើយលោកតាមពិតខ្ញុំក៏ដូចគ្នាក្រាន់តែលឺពាក្យនោះភ្លាមសម្បត្តិត្រេកអរយ៉ាងខ្លាំងព្រោះពួកគេអាចនៅចិត្តមនុស្សដែលខ្លួនស្រឡាញ់បានហើយចាប់ពីពេលនោះមកពួកគេក៏ស្វែងយល់ចិត្តគ្នាអស់រយៈពេល2ឆ្នាំបងអរគុណម្ដាយមីងអូនណាស់បើគាត់មិនចិត្តអាក្រក់ទេក៏អូនមិនបានមកធ្វើជាប្រពន្ធរបស់បងឡើយគាត់អូនមិនអរគុណប្អូនរបស់បងឡើយព្រោះថាបើយើងពិតជាគូប្រែងនឹងគ្នាមែនទោះជាមានអ្វីព្យាយាមបំបែកយើងក៏ដោយក៏យើងមិនបែកគ្នាដែរពួកគេក៏បានរស់នៅជាមួយគ្នាយ៉ាងមានសេចក្តីសុខសាន្តរហូតមក